ព្រះសង្ឃមានចំនួន51ព្រះអង្គដែលកំពុងសិក្សាហើយយើងបាននាំយកនៅសភៅមួយចំណែកដែលញាតិញោមបានចូលរួមមកប្រគេនព្រះអង្គដែលសិក្សានឹងគឺក្នុងវិអង្គបាន4ក្បាលវត្តឫស្សីក្រោបានសិពនេះគឺញាតិញោមប្រគេននៅក្នុងថ្ងៃបដិវេនសនកាលោកបានយកសិពហោមកប្រគេនចែកជូនដល់សំណាក់សិស្សស្ថិតនៅក្នុងវត្តហើយសិពហោនេះគឺចែកបានម្ដង4ក្បាលក៏ពេចបិចទីដើមហ្នឹងហើយខ្ញុំសូមត្រេកអរអនុមោទនាជ្រះថ្លាដល់អ្នកនេះសិពសំណាក់និស្សិតក៏កំប្រឹងរៀនអំប្រឹងសិក្សាលោកអូននៅសវណ្ណគិរីសាធុតែយើងលោកគ្រូទេសាចារ្យភាសាបាលីបាទភាសាបាលីឆ្នាំទី2ហ្នឹងគេតែមកស្រស់ខ្លាអីគេអញ្ចឹងខំប្រឹងសិក្សារៀនសូត្រគ្រប់អស់ណាហ្នឹងហើយចេញទស្សនាទាំងអស់គ្នាឥឡូវបានចូលមកមួយឆ្នាំទៀតហើយបងមិនគឺចូលក្នុងបន្ទប់ចូលក្នុងថ្នាក់រៀនថ្នាក់ទី2ឥឡូវគឺចូលក្នុងថ្នាក់ទី1ម្ដងសូមចម្រើនពរទាំងអស់គ្នាក៏នេះគឺប្រសងនៅក្នុងវត្តសវណ្ណគិរីលោកសិស្សាតែភាសាបាលីឥឡូវនេះគឺក្រុមពួកអាត្មានៅក្នុងវត្តសីក្រោហើយមានការដឹកនាំពីគ្រូនុគុណហើយសភៅនេះបានអំពីសធាជីទានញាតិញោមពុទ្ធបរិស័ទគាត់ចែកសម្រាប់ប្រគេនព្រះសង្ឃសិក្សារៀនសូត្រធម្មវិន័យត្រៃតោឯកឬក៏ភាសាបាលីក្តីគឺគាត់ប្រគេនសម្រាប់ព្រះសង្ឃសិក្សារៀនសូត្រឥឡូវសភៅគឺបានយកចែកតាមបណ្ដាវត្តនានាខ្លះក៏កន្លែងដែលវត្តព្រះសង្ឃសិក្សារៀនសូត្រនេះគឺក្រុមការងារព្រះសង្ឃដែលបានយកសភៅមកចែកចឹងសូមញាតិញោមត្រេកអរអនុមោទនា202ជ្រះថ្លាទាំងអស់គ្នាបងមានអ្វីបន្តអាយុ
ពុទ្ធសាសនាក្រៅពីការសិក្សារៀនសូត្រនៅផ្នែកពុទ្ធវចនៈនេះទេបាទអញ្ចឹងការចែកជាសភោនេះគឺឲ្យប្រសង់សម្រាប់សរសេរសិក្សារៀនសូត្រគ្រប់ព្រះអង្គទោះបីតែមានតិចតួចក៏ប៉ុន្មានតែតាមសទ្ធាជ្រះថ្លាការធ្វើបុណ្យបែបនេះគឺសប្បាយចិត្តបងហើយញាតិញោមដែលបានប្រគេនសភោប្រសង់ហ្នឹងក៏សប្បាយចិត្តទាំងអស់គ្នាខ្ញុំណាបងចឹងជ្រះថ្លានេះគឺសិតតែលោកអូនតូចតូចសាមណេរតូចតូចកំពុងតែបន្តការសិក្សាលោកលះបងនៅការលេងនៅជាគរាវាសហ្នឹងគឺចូលមកសាងប្រភ្នោះណាកាត់បន្ថយបានច្រើនជាងគរាវាសធម្មតាចឹងលើគឺលោកខំប្រឹងសិក្សាគឺដើម្បីអីដើម្បីតែពុទ្ធសាសនាដើម្បីកិត្តិយសព្រះអង្គគ្រប់ព្រះអង្គហ្នឹងឯងតែគួរជ្រះថ្លាញោមសម្រាប់កតត្រានេះចៅអធិការវត្តសវណ្ណគិរីលោកមានបតីល្អជួយចែកសិភៅដល់សមណសិស្សនៅក្នុងវត្តក្នុងការគ្រប់គ្រងរបស់ព្រះអង្គហើយក្រុមការងារចែកនៅក្នុងថ្ងៃនេះមានព្រះអង្គហងកនិននេះហើយព្រះអង្គគ្រូស្ម័នគ្រូស្ម័នចៅតការវត្តអញ្ចាញនេះគាត់អញ្ចាញនៅឃុំរិស័យក្រោហើយនោះព្រះអង្គម៉ៃសុគីញាតិញោមស្គាល់ហៅថាព្រះអង្គតារានេះតារាចឹងនេះបានចែកសិភៅប្រគេនសិភៅដល់សមណសិស្សគង់វត្តសវណ្ណគិរីនេះចំនួនហើយ4ក្បាលណាពួតបានបិទពីដើមបានជួយចែកសិភៅណានេះព្រះអង្គហងកានីនព្រះអង្គកានីនទៅមកប្រទេសទៅមកពីប្រទេសវៀតណាមហ៎ថ្មីថ្មីបងទៅវៀតណាមយូរយូរសម្បល់ស្តៀងវៀតណាមដែរនេះបាទប្រគេនបននឹងចែកជូនបនដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលបានជាវជាសភៅប្រគេនដល់ព្រះសង្ឃសម្រាប់សិក្សារៀនសូត្របន្តអាយុពុទ្ធសាសនានិងសម្រាប់ជួយឲ្យព្រះអង្គមានពលិសភ្លឺស្វាងដោយអំណាចនៃការខំប្រឹងសិក្សារៀនសូត្ររបស់ព្រះអង្គដោយអំណាចនៃសទ្ធាទានរបស់ញាតិញោមនេះសូមឲ្យជាបច្ច័យដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាបងណាដែលបានជាបច្ច័យឃើញច្បាស់នៅពលិសនៃបញ្ញាហើយរួចផុតចាកទុក្ខទាំងអស់គ្នាបានគ្រប់អង្គគ្រប់គ្នាក៏សូមអនុមោទនាសាមណេរកូនសិស្សរបស់លោកសូត្រនៅភាសាបាលីអញ្ចឹងសូមអញ្ជើញស្ដាប់ព្រះនិមន្តស្ដាប់និងអញ្ជើញស្ដាប់នៅព្រះសង្ឃនៅក្នុងវត្តសុវណ្ណគិរីI'm not afraid of the dark.
ណាចឹងអរគុណច្រើនដល់បងប្អូនសាមណេរដែលបានសូត្រនៅកោរ៉ន់ហើយការខំប្រឹងសិក្សារៀនសូត្ររបស់ព្រះអង្គគ្រប់ព្រះអង្គយាបយងបានលើស្រាប់ហើយបងគឺព្រះអង្គសូត្របានពីរោះណាស់មិនអាចដល់ព្រះអង្គឃើញតូចហ្នឹងមិននេះណាឡាំ4ភាសាណាបួនភាសាឯងតើមានមិនសាអីបង4សាអីណាណែបួសតាមពីអាយុប៉ុន្មានអាយុ8ឆ្នាំ8ឆ្នាំនេះមួយទៀតតូចមែនតែនខៃខៃជាយាមជាយាមនឹងបានសម្រេចបងប្អូនបងតឡានទី3បងឆ្នាំទី3បងអូននៅឆ្នាំទី1មិនអីទេតិចទៀតបងផ្លោះតាមឡូតជិះរៀនទី2ខ្ញុំខៃឡូតហេធ្វើមុខឲ្យស្រស់បន្តិចមើលអេ